ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនបង្គាស្រស់ស្រស់ថ្មីថ្មីមកដល់ទៀតហើយបាទហើយបង្គានេះគឺជាបង្គាសមុទ្រធម្មជាតិរបស់យើងតែម្ដង1គីឡូ45000ទៅ50000ទេបាទមានថ្លៃណាបងប្អូនណាបង្គាថ្មីថ្មីតែម្ដងបាទហើយបង្គានេះបន្តិចទៀតប្រពន្ធរបស់ខ្ញុំគាត់នឹងរៀបចំធ្វើម្ហូបហើយបងប្អូនណាឥឡូវនេះស្លៀតពេលមុននឹងបង្គានេះចូលឆ្នាំងបាទខ្ញុំសូមបង្ហាញបង្គាឲ្យបងប្អូនមើលលេខលេខសិនដើម្បីឲ្យបងប្អូនទស្សនាវីដេអូប្លែកប្លែកពីយើងខ្ញុំទាំងអស់គ្នាបាទហើយវីដេអូនេះយើងឧបត្ថម្ភធំឧបត្ថម្ភផ្ដាច់មុខពីម៉ាស្សាដៃទេចាប់សរសៃដោយជនពិការភ្នែកទីរួមទឹកខេត្តកំពតបងប្អូនណាសម្រាប់បងប្អូនយើងមានអាការៈចុកថ្លោះក្រិចស្ពឹកស្រពន់ stress ឈឺក្បាលវិលមុខអស់កម្លាំងចុកដៃចុកជើងបាទជឺសាច់ដុំឈឺចង្ខ្នងឈឺរយចុកស្មាឈឺក្បាលអីហ្នឹងបងប្អូនកុំភ្លេចមកឲ្យយើងខ្ញុំសម្រួលជូនចោះពិតជាមិនខកបំណងឡើយទីតាំងយើងខ្ញុំនៅទឹកដីខេត្តកំពតផ្លូវត្រពាំងផ្លិតណាបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនយើងដែលគាត់មានអាការៈដូចដែលខ្ញុំបានជំរាបជូនខាងលើកុំភ្លេចមកម៉ាស្សានិងសម្រួលសរសៃដៃទេពយើងខ្ញុំសម្រាប់ព័ត៌មានបន្ថែមបងប្អូនសម្រាប់នងតាមរយៈលេខទូរស័ព្ទ070 078 97 32និង98ល្ងាចនេះជួបគ្នានៅវីដេអូថ្មីៗជាបន្តទៀតសូមអរគុណសូមជម្រាបលា Bye bye.